ណាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះអត់មានវីដេអូអីថ្មីទេចាថ្ងៃនេះចង់ញ៉ាំតែលីតុងនេះចង់ញ៉ាំតែលីតុងជាមួយក្រូចចង់ធ្វើទឹកក្រូចហ្នឹងអញ្ចឹងទៅក៏ធ្វើបង្ហាញបងប្អូនតែម្ដងមានបងប្អូនណាធ្លាប់ញ៉ាំនៅនេះលីតុងនេះបងប្អូនខ្ញុំមានឆុងឲ្យពីរកញ្ចប់ខ្ញុំដាក់ទឹកផែជីប៉ុណ្ណឹងតែឥឡូវយើងលាយតែលីតុងញ៉ាំទាំងអស់គ្នាតែម្ដងយើងបងប្អូនខ្ញុំមានកែវមួយមួយចាក់ចូលពាក់កណ្ដាលចាស់ពីកញ្ចប់ហ្នឹងយើងឆុងពីកែវឥឡូវខ្ញុំឆុងមកកែវសិនមួយកែវហ្នឹងខ្ញុំដាក់ស្ករ3ស្លាបព្រាចាស់ហើយយើងកោមកស្ព្រានកោវាកោវាហើយយើងដាក់ក្រូចច្របាច់ក្រូចពីបងប្អូនយើងយកកត្រងមកត្រងកុំឲ្យដោយក្រាប់វាយើងកោវាមើលកោហើយយើងច្បាច់ថែមមួយទៀតហើយយើងដាក់ទឹកកកចូលតែម្ដងជាចំណិតចំណិតយើងដាក់ចូលនេះបងប្អូនមើលយើងដាក់ចូលឲ្យមើលទៅឲ្យវាស្អាតចាគ្រាន់តែប៉ុណ្ណឹងយើងមានមួយកែវតែលីតុងមកឆ្ងាញ់ចាបងប្អូនអាចធ្វើលក់ក៏បានធ្វើញ៉ាំខ្លួនឯងក៏បានដែរចាឆ្ងាញ់តែម្ដងនេះញ៉ាំសាក់មើលញ៉ាំមែនតែនចាថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនចាបាយបាយអ្នកទាំងអស់គ្នា